សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ប៉ុស្តិ៍សរសេរកូដជាមួយចត្រាថ្ងៃនេះយើងនឹងចូលភាគបញ្ចប់នៃមេរៀន Java ថ្នាក់ទី1របស់យើងនិយាយអំពី Jam Statement នៅក្នុងភាសា Java មុននឹងចូលទៅដល់មេរៀនសូមអ្នកទាំងអស់គ្នាជួយចុច follow ហើយដាក់រកដឹង Coding with Jatra នៅក្នុង Channel YouTube នៅក្នុង Facebook Page Mr. Jatra ហើយនឹង Telegram Channel Coding with Jatra បាទកម្មវិធីនេះមេរៀននេះរៀបរៀងឡើងខ្ញុំបាទចត្រានៅឆ្នាំ2024នេះហើយតោះឥឡូវយើងនៅក្នុងចំណុចទី 12.5 នេះយើងនឹងនិយាយអំពីការណែនាំអំពី jump statement ស្អីគេ jump statement អញ្ចឹង jump statement នៅក្នុងភាសា Java គឺជាការត្រូវបានគេប្រើដើម្បីផ្លាស់ប្ដូរបាទនៅការគ្រប់គ្រងពីផ្នែកនៃកម្មវិធីនៅផ្សេងៗទៀតនៃកម្មវិធីនៅក្នុងមេរៀននេះយើងនឹងសិក្សាអំពី break continue ហើយនឹង return នេះអញ្ចឹង 5.1 និយាយអំពី break ទី2 continue ទី3 return statement ឥឡូវយើងចូលចំណុចទី1 12.5.1 និយាយអំពី break statementbreak ប្រើដើម្បីធ្វើឲ្យគេអ្នកទាំងអស់គ្នាអញ្ចឹង break ប្រើដើម្បីចាក់ចេញពីloop បាទចាក់ចេញពី loop អញ្ចឹង break ហ្នឹងយើងអាចប្រើជាមួយនឹង for loop while ឬក៏ do while ហើយនឹងមួយទៀតគឺ switch statement អញ្ចឹង switch statement អ្នកទាំងអស់គ្នាបានឃើញហើយការពីមេរៀន decision making យើងនិយាយអំពីមេរៀនចុងក្រោយគេ switch statement យើងឃើញមាន keyword មួយ break ហើយ for loop while ឬក៏ do while អ្នកទាំងអស់គ្នាតើបានឃើញវានៅក្នុងហ្នឹងទេបាទអញ្ចឹងនេះគឺជាចំណុចចាប់ដើមតោះទៀតមានលក្ខខណ្ឌនៃ loop នេះអញ្ចឹងបើ loop នេះពិតវាសិក្សាលក្ខខណ្ឌមួយទៀតថាតើលក្ខខណ្ឌនឹងពិតអត់បើលក្ខខណ្ឌនឹងពិតទៀតវានឹង break ចេញ break ចេញហើយវានឹងចេញពី loop វា break លក្ខខណ្ឌនឹងពិតអត់បើពិតវានឹង break បើមិន break ហើយវានឹងចាក់ចេញពី loop ហើយវាធ្វើការអីផ្សេងទៀតបន្តទៅទៀតបាទប៉ុន្តែបើវាមិនពិតទេវានឹងចាក់ចេញពី loop ដែរអានេះមានថាលក្ខខណ្ឌរបស់ loop គាត់ពិតណាចាក់ចេញពី loop ប៉ុន្តែបើលក្ខខណ្ឌកន្លែងនេះវិញលក្ខខណ្ឌ break នេះវាមិនពិតទេវានឹងទៅធ្វើការទៀត while រហូតបាទ while ជាមួយចឹងរហូតនេះគឺជា flow chart ហើយនេះគឺជាឧទាហរណ៍អញ្ចឹងពេលមុនយើងមាន syntax ហើយហើយនេះគឺជាការប្រើប្រាស់ for each loop បាទអញ្ចឹងបើសិនបើ e ស្មើ5យើង break ចាក់ចេញពី loop វានឹងចេញអញ្ចឹងឥឡូវយើងមើលឧទាហរណ៍ជាមួយខ្ញុំទាំងអស់គ្នាបាទចឹងឥឡូវខ្ញុំបើក VS Code ហើយខ្ញុំទៅបើក folder មួយ open folder មកមកយើងយកគេណាស់នេះ document របស់ខ្ញុំ document ហើយខ្ញុំបានបង្កើត folder មួយ coding jatra តោះនេះខ្ញុំបង្កើត lesson 12បាទ CA 12មានហើយ CA 12មានហើយហើយអញ្ចឹងខ្ញុំ open មក CA 12អញ្ចឹងបាន CA 12ហើយអ្នកនរគ្នាបង្កើត file មកបាទបង្កើត file ខ្ញុំដាក់ថា ch12.java បាទ ch12.java អញ្ចឹងយើងបង្កើត class public class client ch12 បាទ ch12 ហើយយើងបង្កើត main អញ្ចឹងយើងវាយតែ main មកវាចេញឲ្យហើយបាទ main ចេញឲ្យអញ្ចឹងយើងប្រើប្រាស់ for each loop មកណាអាប្រាមកមិនមែនប្រា for each សំទោសយើងប្រា for loop for in នៃ i ស្មើនឹង0 i តូចជាង10 i បូកយើង update កន្លែងវាអញ្ចឹងគេថា if i ស្មើនឹង5អញ្ចេះប្រសិនបើ i ស្មើ5អ្នកទាំងអស់គ្នាវា break អញ្ចឹងវាថាសៅបាយបាយ I am tired It's time to break អញ្ចឹងមក It's time to break អញ្ចឹងយើង break វាដើម្បីចាក់ចេញពី loop ហើយយើង save វាមកណាយើង save វាអញ្ចឹង i ស្មើ5យើងមកបាទអញ្ចឹងយើងអាចព្រីនវាសាកមើលបានយើងអាចដាក់នេះអាចព្រីននេះបើសិនបើអានេះបើសិនបើវាពិតបាទបើសិនបើវាពិតវានឹង break ប៉ុន្តែបើអត់ពិតទេ I'm not breaking មានន័យថា am still working បាទ am still working
បន្តមកបើលក្ខខណ្ឌលូបយើងពិតចុះបើសិនបើលក្ខខណ្ឌលូបយើងពិតយើង break ដែរតែមិន break វាអស់វាអស់ការងារយើងហើយសិសាវ good goodbye បាទ good bye អញ្ចឹងយើងចុច run កន្លែងនេះមកបាទនេះចេញហើយI'm still working. The period is my prime. I is my prime. You just have bye bye. I am tired. It's time to break. Just good. Good bye. นี่คือជា break. Just mean that the period របស់នេះប្រើ break គឺវានឹងចាក់ចេញពី loop របស់យើងហើយឥឡូវយើងប្រើ for each loop ម្ដងបាទឥឡូវសាកឧទាហរណ៍ប្រើ for each loop ឥឡូវ for each loop បើថាខ្ញុំមាន string ខ្ញុំមាន in យ៉ាង in នៃ e in នៃ nam បាទ in នៃ nam យើងដាក់ជា array ស្មើនឹងបាទស្មើនឹង1 3 4 50 39 50 2 3 5បាទអញ្ចឹងនេះឧទាហរណ៍ផងឧទាហរណ៍ទេអញ្ចឹងយើងប្រើ for each loop មក for យេ for in នៃ n នៅក្នុង nam នេះបាទនៅក្នុង nam for in នៃ n នៅក្នុង nam អញ្ចឹង in នៅក្នុង nam អញ្ចឹង if n នឹង if nif n ស្មើនឹងស្មើនឹងមែនអត់ទេស្មើនឹង90បាទមកលេខ90 break ស្មើនឹង90 then break ហើយអញ្ចឹងយើងសាក់ print សិសៅនៃ n នឹងមកបាទ n អញ្ចឹងកន្លែងនេះ break កន្លែងនេះគឺសិសៅនៃ n បាទ breakខ្ញុំបូកសិនបូកថា break បូកនឹង n យើងគ្រាន់តែដាក់ចឹងមកនោះវានឹងចាក់ចេញពី for each loop ហ្នឹងហើយតែឥឡូវយើងទៅមើលវាហោះយើងដល់ទៀតហើយ click my ស្ដាំក៏បានហើយយើងយក RAM មកណា RAM នឹង RAM ចូលបានមកឡើងក៏បានដែរនេះអញ្ចឹង1 2 3 1 3 4 5 6 90អញ្ចឹងbreak 90យល់ណាអញ្ចឹងការប្រើប្រាស់ break មានប៉ុណ្ណឹងអញ្ចឹងដល់ទៀតការប្រើប្រាស់ break គឺវាយើងអាចប្រើវានៅក្នុង for loop while ឬក៏ do while loop ឬក៏ switch statement អញ្ចឹងមិនអញ្ចឹងខ្ញុំបានបង្ហាញបងប្អូននៅក្នុង for loop ហើយនឹងដូចជា for each loop មួយទៀតបាទខ្ញុំមកដាក់ for each loopបានអញ្ចឹងចំណុចទី 12.5.1 មានតែប៉ុណ្្នឹងទេហើយមានសំណួរអីសូមតរប់នៅក្នុង comment ក្នុងក្រុមនេះមកណាមានសំណួរអីចង់ឲ្យខ្ញុំធ្វើអីឲ្យវីដេអូអីទៀតឲ្យវិញឆ្ងាយទៀតសូមតរប់ comment មកខ្ញុំនឹង open ឥឡូវយើងចូលចំណុចទី 12.5.2 និយាយអំពី continue វិញ continue មានន័យថាវាបន្តនេះពេលយើងចាប់ផ្ដើមមកវាលក្ខខណ្ឌ loop loop នេះប៉ះសិនបើវាបាទវាសិក្សាសិលក្ខណ្ឌ continue បាទសិលក្ខណ្ឌ continue អញ្ចឹងបើសិនបើ continue នេះវាពិតវានឹងអត់ break ឯងវានឹង continue មិនថាវានឹងរំលងអា statement នឹងពីងក្រុមនេះតទៀតនេះពិតអញ្ចឹងវានឹង load មកអញ្ចេះជួយមកអញ្ចឹងមិនថាវារំលងក្រុមនេះតោះណាតែអានោះមិនបើមិនពិតវារំលងអានេះបើពិតវាទៅអញ្ចេះតែមិនពិតវាមិនអញ្ចេះហើយបើសិនបើអស់ loop នេះវាអស់ហើយជួបលក្ខខណ្ឌអស់ហើយមិនពិតហើយវានឹងចាក់ចេញពី loop ឧទាហរណ៍ in e ស្មើ5 e តូចជាង10 e បូកបូកអញ្ចឹងបើសិនបើ e ស្មើ5វានឹង continue អញ្ចឹង continue នេះវានឹងអត់ពេញតម្លៃ e នេះទេណាអត់ពេញតម្លៃ e នេះទេអញ្ចឹងយើងនឹងបាត់តម្លៃ e នេះមួយឥឡូវយើងចូលធ្វើឧទាហរណ៍កន្លែងនេះឲ្យមើលបាទចឹងកន្លែងនេះក៏យើងអាចប្រើ loop for loop while do ឬ do while loop ដែរចឹងឧទាហរណ៍កន្លែងនេះខ្ញុំដាក់ continue វិញ
កាន់ទីកាន់មើលអញ្ចឹងមេថាបើសិនបើវាជួបលក្ខខណ្ឌ5នេះវានឹងអត់ពេញនៅកន្លែង unworking នេះទេវានឹងពេញបាយបាយបាយហើយណាឥឡូវយើងមើលយូសអារ៉ាមម្ដងទៀតបាទរ៉ានអញ្ចឹងដំបូង I'm working នេះ I'm working ទៅ I'm working អញ្ចឹងអានេះដំបូងមក e e របស់យើងស្មើ0 e ស្មើ0គឺវាអត់ចូលលក្ខខណ្ឌនេះទេលក្ខខណ្ឌមិនប៉ិតអញ្ចឹងលក្ខខណ្ឌមិនប៉ិតវា I'm still working តាមទៀត e ស្មើ1 I'm still working e ស្មើ2 I'm still working e ស្មើ3 I'm still working e ស្មើ4I'm still working e ស្មើ5ណា e ស្មើ5ណា e ស្មើ5ខ្ញុំថាបាយបាយហើយ I'm tired អញ្ចឹងខ្ញុំខ្ជិលកាយពេលហ្នឹងអញ្ចឹងបាយបាយខ្ញុំវានឹងអត់មក execute ដល់ក្រុមទៀតទេវានឹងរត់ឡើងទៅលើទៀតហើយអញ្ចឹងបាយបាយអញ្ចឹង5មកនេះ e ស្មើ6 e ស្មើ7 e ស្មើ8 e ស្មើ9ចឹងតើអញ្ចឹងយើងគិតពីដាច់ទី0នៅដល់ដាច់ទី9 10បាទទៅជំដប់ទៅជំដប់អញ្ចឹងវាក៏គាត់បាទហើយ for loop នេះក៏ដូចគ្នាដែរយើងអាចដូរមក continue យើងមកវាណា continue យើងមកវាណា continue sound nay end បាទ sound នេះ end នេះតែយើង continue អញ្ចឹងនៅពេលដែលវាជួបអា90នេះវានឹងអត់ print ណាលេខ90នៅកន្លែងនេះទេអញ្ចឹងវា print តែលេខ1 3 1 3 4 6 90ម្ឡងអញ្ចឹងមក39 52 4 5បាទហើយយើងសាក់ run វាមើលមកទៀតមកឈុចនេះអញ្ចឹងយើងឃើញថាវាមានតែ3ត្បូងហ្មងត្បូងលេខ1ណាលេខ1នេះនេះនេះលេខ1អញ្ចឹងលេខ1បាទលេខ1 1សំទោសអានេះដោយសារយើងព្រិននេះដែរអញ្ចឹងដាក់នេះវិញបើយើងបិទលេខ1ចោលយើងព្រិននឹងក៏បានស្រួលមើលម្ដងទៀតអញ្ចឹងយើងរានចាស់បានមកបាទចេះស្រួលមើលជាងនេះ1 3បាទ1ហើយ3នេះ1 3 4 6 9 4 6 9អញ្ចឹង90វា break វារំលងកន្លែងលេខនេះគឺ90នេះអត់ print ទេវានឹងទៅ print 39នេះ39 50ទៅយ៉ាងទៅអញ្ចឹងតន់ណានេះគឺជាការប្រើប្រាស់continue បាទ continue មានថាវានឹង skip អាលក្ខខណ្ឌក្រុមនេះអាសំណុំកូដក្រុមនេះហើយវា continue ទៅមុខទៀតណាមិនមានទៅមុខទៀតអញ្ចឹងយើងចូលមកទីចំណុចទី5.3 វិញយើងនិយាយអំពី return statement បាទ return statement ហ្នឹងប្រើដើម្បីចេញពី method យើងប្រើចេញពី method អត់ទៅត្រូវជាមួយនឹង loop ទេនៅពេលដែល return ត្រូវបានប្រទះការគ្រប់គ្រងនឹងត្រឡប់ទៅ caller នៃ method បើសិនបើ method មាន return type ពាក្យបញ្ជា return ត្រូវតែបន្តដោយតម្លៃនៃ return type នោះឧទាហរណ៍ public in បាទអញ្ចឹងអានេះ in add in a in b អញ្ចឹងយើងឃើញថា data type នេះគឺជា primitive data type អញ្ចឹងវាមាន data type ជា integer អញ្ចឹងវានឹង return ជា integer វិញ return ជា in អញ្ចឹង a + b ស្មើហ្មងសរសតលេខយើងដាក់មកអញ្ចឹងនេះគឺជាតម្លៃចាប់ដើមតាមនេះ caller method ហើយសំណុំនៃ code តោះមកយើងចាក់ចេញពី method បាទចាក់ចេញពី method ចឹងមកតោះឥឡូវយើងមើលឧទាហរណ៍នៃកូដយើងទាំងអស់គ្នាឥឡូវយើងមកលុបកូដនេះចោលទេយើងអាចឧទាហរណ៍មួយទៅជាមួយនឹងយើងបង្កើត function មួយនឹងស្កែនទៅដល់ live ពីមកបូកលេខ public in sum ដាក់ពី sum ខ្ញុំឲ្យ in a in b បាទអញ្ចឹងយើងត្រូវ return វាអញ្ចឹង return យើងមើលប្រភេទ function យើងគឺមាន data type វាជា primitive data type អញ្ចឹងយើងត្រូវ return វាជា primitive data type ប្រភេទទៅនៃវាជា in ដែរនេះ in អញ្ចឹងយើង in
a bốc b chẳng a bốc b sẽ mà phần mát sẽ dừng đạt màu chẳng được không man method này chẳng dừng hai viên máu tầm mấy hai viết cho dừng cả new sân rứa coi dừng đạt lại mình đấy chia start chia starting member màu chẳng dừng đạt starting và chẳng dừng starting dừng bài đạt new thì chẳng dừng hai màu hai viết xám pram anh đi man viết pram chẳng viết return hai viết chia in này xám smile nắng xám dễ màu bạn chẳng xám dễ và đấy viết return chia xám để return là return a một tí chia integer và integer chẳng những sai mà đấy xám chẳng viết smile nắng đọc chẳng những print màu ta dương execute viên màu đường ra anh chờ ra cùng màu này chúng ta tập pause mà anh đã đọc chúng đọc mũi ủa để sao đọc mũi và chúng pram bầu của mũi cứ mà đọc mũi chúng cái lại method merit method người ta học nè bài bài làm thế dưới những chỗ riêng chỉ mũi kia nữa vẽ java oop chúng vẽ đấy ở toàn miền nên tài khoản đấy ưu tiên kho nhiều phí return tài phần nó toàn đấy người ta học nè xin khâm đọc nha dốt bàn tràn bạn anh chẳng mê riêng dưỡng miên tập bằng năng tế hào dương nâng miên kịch ca và tọp tiết lực nông mê riêng cho bạn hạ tìm mùi dưỡng mê riêng cho bạn hạ tìm mùi xa nằm mót thả chọt bởi bò đi bố số mọc côn ở lô lô dây nâng nhá để bàn tam đán tăng vì đám rổ đó chọp chẳng phép xa ca bằng tọp rồi bọn đọc nha mẹ tập học nha cư tìm mùi thuộc quiz tí pi miền mini fan project mini fan project hay dân thuở hay tí bấy vọt xin đạch dân đừng tay bây tiết dân đừng riêng cho bà ổ phì hay khi nhóm mình làm năng muối trong prap đá bần tích tiết ní khi nhóm năng bằng cách platform sắc xa muối bằng cách chữ website muối hay website nữa khi nhóm năng ai nhà tạo học nế cho internship cho mùi năng khi nhóm mình là khi nhóm năng chặt chẽ càng nhiều nữa, chẳng bao nhiêu là smart chất, cho đồng bàn, thấp bao nhiêu, đại dương cho room chỉ mùi những nhóm này tìm mùi, nhóm mình chạy cha vậy được nhóm miến, không cả một cái website, về cái website đó thôm nên mùi, chẳng mà mình tối chứ nè, mình phơi mùi, làm bơi đặt, ai para, dây đường che, ban tăng bis, HTML, CSS, che Java. I just bring both spring a yên tay. Tại khi em trở ca CV, trở ca mở background này tạo như yên tay. Chẳng bật chạp lắm, xong đã mới CV. Tại nhưng mà toàn là bật cả chiếc lời ca. Chẳng bên nhóm đặt bật cả chiếc lời ca nhưng mà nó nhóm thừa phở chờ muối. Chẳng bật học nhập lại màu. Nát, nhóm nâng dầm bia thạc dọa cho ca thừa platform nâng. Thật platform ấy, nhóm ọt trong ba nè chúng ta nhóm trong ba hàng tiền tích hai dương thua ca nghi dịch cầm đặc biệt thua ca nghi dịch cầm thua dạng mật nè hai miền trầm nè tuyệt đọc nè thua cái chết nhiều mùi nè anh ấy cứ chỉ snap đại được bằng ôn ôn nhưng mà dây chờ nó chạm pe dương đặt cv máu hỏi nhóm nắng select sumpia nè tạo học nè nè đặt cv máu nhóm nắng sumpia tam face to face ta là dạ Google Meeting xâm phiền ta hãy bằng dân trong chỗ nè chứng nhận ở đây đó bên trên ngay chứng nhìn khám thác website để dân phơ xâm phạm về tất cả bằng liên lúc nâng chân chỉ rụt liên lực nông chân làm đi ta là dạ xin hạt đáy nhạc đáy chỗ ruộng internship chỉ một nhóm là smart chất ở mình bạc khai mình là gì đây bảo quân chát chân mê điên dưỡng sau năm mắt thật chóc đòi body bố bằng tay nâng miên quiz hay nâng mini fan project hay bắt đầu biết dân nâng điên Java OOP chỉ mới phân tập học này. Bye bye, bật chút.